ជាបឋមនេះខ្ញុំបាននឹងនាងសឹមសូលីកាសូមលំអរកាយវិចារចិត្តសម្តែងអភិវន្ទនកិច្ចជូនចំពោះសម្តេចសូមជម្រាបសួរឲ្យឥឡូវញ៉ាងលោកជំទាវលោកតាលោកយាយពុកម៉ែពូមីងបងប្អូនទាំងអស់គ្រប់មជ្ឈដ្ឋានជាទីមេត្រីលោកជាថ្មីម្ដងទៀតកម្មវិធីឆ្នាំញញឹមនៃវប្បធម៌ខ្មែរបានសម្រិតសម្រាំងលើកយកសិល្បៈចម្រៀងអង្គរមកធ្វើជាប្រធានបទសម្រាប់សប្តាហ៍នេះព្រមទាំងបង្ហាញជូននៅផ្ទាំងទស្សនីយភាព ការប្រគំតន្ត្រីសម័យចក្រភពខ្មែរដល់គូឲ្យចាប់ចិត្តដិតអារម្មណ៍យ៉ាងក្រៃលែងសិល្បៈសំឡេងអង្គរត្រូវបានបង្កើតឡើងដោយលោកប៉ាត្រិកគីសាលេក្នុងឆ្នាំ2011ដោយសហការជាមួយអង្គការសិល្បៈខ្មែរអមតៈលោកប៉ាត្រិកគីសាលេជាជនជាតិបារាំងសេះជាតន្ត្រីករអ្នកស្រាវជ្រាវដ៏ឧស្សាហ៍ព្យាយាមដែលចំណាយពេលវេលាជាង20ឆ្នាំដើម្បីស្រាវជ្រាវឧបករណ៍ភ្លេងបុរាណនៅកម្ពុជានិងប្រទេសដទៃទៀត អាចលើរូបចម្លាក់តាមជញ្ជាំងប្រាសាទឧបករណ៍ភ្លេងបុរាណខ្មែរជាច្រើនដែលបាត់បង់ទៅអស់រយៈពេលច្រើនសតវត្សមកហើយនោះត្រូវបានលោកប៉ាត្រិកគីសាលេផ្ដួចផ្ដើមឲ្យលេចចេញជារូបរាងពិតសាជាថ្មីមានជាអាតស្នែងវែងដែលមនុស្សចំនួនថ្មីងាយនឹងស្គាល់ក្នុងនាមត្រែទ័ពឧបករណ៍ប៉ិនខ្សែដៀវខ្លោពីរខ្លែចំហៀងកណ្ដឹងព្រីមនិងស្គរច្រើនប្រភេទទៀតជាដើម ការស្វែងរកអ្នកដឹកនាំផ្ទាល់នៅសិល្បៈសំឡេងអង្គរមានបច្ចុប្បន្នកាលនេះពលមេនជាការងារងាយស្រួលឡើយទីបំផុតលោកតាម៉ាន់ម៉ែនគ្រូជំនាញអាយុ75ឆ្នាំទីកន្លែងកំណើតភូមិខ្នាឃុំជ្រាវស្រុកសៀមរាបខេត្តសៀមរាបត្រូវបានជ្រើសចម្រាញ់ឲ្យធ្វើជាប្រធានក្រុមទទួលបន្ទុកបង្ហាត់បង្ហាញទេពកោសល្យសិល្បៈ នៅដឹកនាំការសម្ដែងបានយ៉ាងសមស្របដោយសិល្បករសិល្បការនីទាំងអស់សុទ្ធសឹងជាកូនក្មួយឬហោចណាស់ជាយុវជនយុវតីរស់នៅក្នុងភូមិផងរបស់ជិតខាងលោកតាម៉ាន់ម៉ែនធ្លាប់ហាត់លេងភ្លេងតាំងពីកុមារភាពមានជំនាញខាងប្រើឧបករណ៍ត្រួតខ្មែរខ្សែបីប៉ីអចាប៉ីដងវែងខ្សែឌីវនិងចេះធ្វើឧបករណ៍ភ្លេងបុរាណថែមទៀតផង ចាប់ពីឆ្នាំ1968មកលោកតាម៉ាន់ម៉ែនជាគ្រូបង្រៀនថ្នាក់ភ្លេងការបុរាណរបស់អង្គការសិល្បៈខ្មែរអមតៈខេត្តសៀមរាបនិងជាប្រធានការភ្លេងការបុរាណរបស់អង្គការសិល្បៈខ្មែរអមតៈផងដែរមុននឹងបន្តប្រធានបទរបស់យើងនាទីនេះយើងខ្ញុំទាំងអស់គ្នាសូមពោលសម្រាប់បន្តិចសិន